តោះឥឡូវយើងមកបន្តលំហាត់ទី7គេឲ្យទម្រាបចំនួនសែនទៀន2/5 1/2 3/7 4/9តាមលំដាប់ចុះអញ្ចឹងការរៀបលំដាប់ចំនួនឬការប្រៀបធៀបចំនួនយើងមិនចាំបាច់តែតម្រូវភាពបាយឲ្យវាដូចគ្នាហើយបានយើងប្រៀបធៀបពីយើងនេះយើងអាចធ្វើបានវិធីមួយទៀតគឺយើងចែកវាឲ្យទៅជាចំនួនទសភាគតោះឥឡូវយើងអនុវត្តធ្វើទៅជាទសភាគមើលអញ្ចឹងយើងយក2/5នេះយកទៅចែកនេះយក2មកចែកនឹង5មកអញ្ចឹងយើងថែម0ថែម0កាត់បៀសទៅអញ្ចឹងដាក់អត់ប៉ុន្មានដង5 4ដង20អញ្ចឹងដាក់4 20 3ដង20សល់0អញ្ចឹង2ចែកឲ្យ5យើងបាន0.4មួយទៀត1/2 1/2នេះចែកទៅបានអីគេអញ្ចឹង1/2យើងចែកទៅ1ចែកនឹង2ថែម0 0ចុចមកអញ្ចឹងយើងបាន5ដងអញ្ចឹងយើងបាន0.5មួយទៀត3/7 3/7ស្មើមកយើងចែកមក3ចែកឲ្យ7យើងថែម0 0មកចុចអញ្ចឹង7ប្រមាណដល់បាន34ដងអញ្ចឹងបាន28ដកទៅនៅសល់2យើងថែម0មួយទៀតទៅ0មួយទៀត27មកដល់បាន22ដង2 7ដង14អញ្ចឹងនៅសល់5 6អញ្ចឹងយើងយកតែ2ខ្ទង់មកបាន0.42មួយទៀត4.99ស្មើអញ្ចឹងយើងយកមក4ចែកឲ្យ9មកអញ្ចឹងយើងថែម0 0ចុច9ប្រហែលដងបាន40អញ្ចឹង9 4ដង36អញ្ចឹងយើងដាក់4ដង36ដកមកនៅសល់4អញ្ចឹងថែម0នោះ40ទៀតអញ្ចឹងដាក់4ដង4រហូតអញ្ចឹងយើងយកតែ2ខ្ទង់ណា0.44តោះអញ្ចឹងយើងគ្រាន់តែកលេចមើលមកឃើញមួយផ្លែតយើងដឹងហើយតើណាធំជាងគេណាតូចជាងគេតោះអញ្ចឹងគេឲ្យយើងរៀបតាមលំដាប់ចុះមានន័យថាលេខណាធំយើងដាក់មុនហើយលេខណាតូចយើងដាក់ក្រោយគេអញ្ចឹងលេខណាធំជាងគេគឺ0.5ធំបន្ទាប់គឺ0.44បន្ទាប់ទៀតគឺ0.42ហើយចុងក្រោយគេគឺ0.4 0.4នេះយើងអាចថែមលេខ0ដែរនេះ0.5ថែម0គេឲ្យស្មើគ្នាមកអញ្ចឹងយើងអានេះ0.40គឺវាតូចជាងគេបាទតោះអញ្ចឹងយើងបានអីគេយើងបានធំជាងគេគឺ1/2បន្ទាប់មកគឺ4/9បន្ទាប់មក3/7ហើយតូចជាងគេគឺ2/5អញ្ចឹងនេះគឺតាមលំដាប់ចុះអញ្ចឹងលំហាត់យើងចប់ប៉ុណ្ណា